자, 우리 소요리 문답 오늘 17번째 시간 시작하겠습니다. យើងចាប់ផ្ដើមសំណួរចម្លើយគោលលទ្ធិ 오늘 배울 내용은 은혜의 교제, 즉 중보의 유익, 첫 번째 시간 은혜의 교제입니다. 17 គឺថ្ងៃនេះយើងនឹងរៀនអំពីការអត្ថប្រយោជន៍នៃការទូលអង្វរ 지난주에 배웠던 내용 먼저 복습할게요. មុនចូលមេរៀនថ្មីយើងនឹងរំលឹកមេរៀនចាស់យើងបន្តិច 네, 지난주에 예수님의 사역과 그 결과, 즉 중보의 유익, 이것을 이어주는 다리가 있다. 그 다리는 성령님의 효과적인 부르심이다. 라고 우리가 배웠습니다. សប្តាហ៍មុនយើងបានរៀនពន្ធកិច្ចរបស់ព្រះយេស៊ូវនឹងចេញជាលទ្ធផលហើយនៅចុចរវាងពន្ធកិច្ចហើយនឹងលទ្ធផលនោះមានស្ពានមួយដែលយើងហៅថាការត្រាស់ហៅដែលមានប្រសិទ្ធភាព 자, 그런데 예수님의 중보 사역으로 이제 우리가 그 결과적으로 유익을 받았는데 이것 역시 우리가 한 일은 아무것도 없고요. 자, 모두 다 성령 하나님께서 해 주신 일입니다. យើងនៅសារតែព្រះយេស៊ូវគាត់មានទូនាទីជាអ្នកនៅកណ្ដាលអញ្ចឹងគាត់បានជាលទ្ធផលល្អសម្រាប់ពួកយើងទាំងអស់គ្នាហើយលទ្ធផលល្អនេះក៏ជាលទ្ធផលដែលយើងទទួលបានដោយមិនបានធ្វើអ្វីទាំងអស់គ្រប់យ៉ាងគឺព្រះវិញ្ញាណបរិសុទ្ធជាអ្នកធ្វើសម្រាប់យើង 자, 29번째 질문이 우리는 어떻게 그리스도께서 이뤄놓으신 그 값을 치르신 구속에 참여하게 되었는가라는 질문인데요. ចំនួនទី29របស់យើងគឺថាតើយើងអាចចូលរួមក្នុងការប្រោះលោះដែលព្រះគ្រីស្ទបានសម្រេចហើយដោយរបៀបណា 이것에 대한 대답은 우리가 그리스도께서 이뤄놓으신 구속에 참여하는 것은 그의 성령께서 구속을 우리에게 효과적으로 적용하신 덕분입니다. ចំចម្លើយរបស់វាគឺថាការដែលយើងអាចចូលរួមក្នុងការប្រោះលោះដែលព្រះគ្រីស្ទបានសម្រេចហើយនោះព្រោះតែព្រះវិញ្ញាណបរិសុទ្ធបានធ្វើឲ្យការប្រោះលោះនោះមានប្រសិទ្ធភាពឬយើង 자, 그러면 성령님께서 그리스도께서 그 값을 치르신 구속을 우리에게 어떻게 적용시키시는가? យើងសំណួរបន្តទៅសួរថាតើព្រះវិញ្ញាណបានអនុវត្តការប្រោសលោះដែលព្រះគ្រីស្ទបានសងថ្លៃរួចហើយដែលបានសម្រេចរួចហើយនឹងមកលើយើងដោយរបៀបណា 네. 그리스도께서 값을 우리에게 적용시키는 것은 우리 안에 믿음을 일으키시고 또 효과적인 부르심으로써 우리를 그리스도와 연합하게 하시는 것입니다. អញ្ចឹងចម្លើយគឺថាព្រះវិញ្ញាណបានអនុវត្តការប្រោសលោះដែលព្រះគ្រីស្ទបានសងថ្លៃរួចស្រេចមកលើយើងដោយបន្ទោសជំនឿក្នុងយើងនឹងធ្វើឲ្យយើងបានរួបរួមជាមួយព្រះគ្រីស្ទដោយការត្រាស់ហៅដែលមានប្រសិទ្ធភាព 우리가 믿어서 구원받은 것이 절대 아닙니다. យើងទាំងអស់គ្នាការដែលពួកយើងមិនមែនយើងជឿតែខ្លួនឯងហើយយើងបានទទួលសេចក្តីសង្គ្រោះទេ 물론 우리가 복음을 들을 때 우리 안에 믿음이 생긴 것은 맞지만 이것 또한 성령님께서 효과적으로 우리를 부르셨기 때문에 가능한 일입니다. ពិតមែនតែថាជីវិតជាការពិតដែលយើងស្ដាប់ដំណឹងល្អហើយយើងបានជឿក៏ប៉ុន្តែតាមពិតការទាំងអស់នេះដែលយើងអាចជឿនេះក៏ដោយសារតែព្រះជាម្ចាស់ព្រះវិញ្ញាណបានត្រាស់ហៅយើងឲ្យមានប្រសិទ្ធភាព 즉 믿음은 내가 믿고 싶어서 믿은 것이 아니라 믿음조차도 성령님께서 우리에게 은혜로 주신 것입니다. គឺមានន័យថាជំនឿមិនមែនយើងជឿដូចតែមិនជឿដោយខ្លួនឯងនោះទេគឺសូម្បីជំនឿហ្នឹងក៏ជាព្រះគុណដែលព្រះវិញ្ញាណបរិសុទ្ធប្រទានឲ្យយើងដែរ 네, 마카라 에베소서 2장 8절 9절 말씀. ព្រះសូមជួយអានខ7:1 ត្បិតដោយសារព្រះគុណអ្នករកគ្នាបានសង្គ្រោះតាមរយៈជំនឿហើយសេចក្តីនេះមិនមែនមកពីអ្នករកគ្នាទេគឺជាអំណោយទានរបស់ព្រះវិញក៏មិនមែនដោយការប្រព្រឹត្តដែរដើម្បីកុំឲ្យអ្នកណាម្នាក់ពួតខ្លួន 아멘. 그래요. 그럼 첫 부분적인 효과적인 부르심이란 무엇인가 질문인데요. យើងសំណួរបន្តគេសួរទៀតថាអញ្ចឹងតើអ្វីទៅជាការត្រាស់ហៅដែលមានប្រសិទ្ធភាព 네, 이 효과적인 부르심은 성령 하나님께서 하시는 일인데 우리의 죄와 비참함을 깨닫게 하시고
또 우리의 마음을 밝혀 그리스도를 알게 하시고 우리의 의지를 새롭게 하심으로 복음을 통해서 값없이 주시는 예수 그리스도를 믿도록 하시는 것입니다. អញ្ចឹងការត្រាស់ហៅដែលមានប្រសិទ្ធភាពជាកិច្ចការដែលព្រះវិញ្ញាណជាអ្នកធ្វើជាការដែលវិញ្ញាណរបស់ព្រះជាម្ចាស់ជាអ្នកធ្វើព្រះអង្គធ្វើឲ្យយើងដឹងពីអំពើបាបនិងភាពខុសខើរបស់វាបំភ្លឺដួងចិត្តយើងឲ្យស្គាល់ព្រះគ្រីស្ទនិងធ្វើឲ្យយើងជឿព្រះយេស៊ូវគ្រីស្ទដែលត្រូវបានប្រទានមកយើងដោយទទេតាមរយៈដំណឹងល្អដោយការផ្លាស់ប្រែឆន្ទៈរបស់យើងជាថ្មី 너무 길죠? 우리 하나씩 살펴보도록 할게요. អញ្ចឹងវាវែងអញ្ចឹងយើងនឹងមកមើលវាម្ដងមួយចំណុច 우리가 예수님을 믿고 그리스도인이 되기 위해서는 네 가지 단계가 필요한데 이거 모두 다 성령님이 하시는 것입니다. អញ្ចឹងក្នុងនាមយើងជាគ្រីស្ទយើងជឿព្រះគ្រីស្ទហើយការដែលយើងអាចខ្លាចទៅជាអ្នកជឿខ្លាចទៅជាគ្រីស្ទៀនគឺយើងត្រូវឆ្លងកាត់4ដំណាក់កាលហើយដំណាក់កាលទាំងអស់ហ្នឹងគឺជាដំណាក់កាលដែលព្រះវិញ្ញាណជាអ្នកធ្វើ 네, 첫 번째 단계는요. 성령님께서 우리로 하여금 우리 자신의 죄를 깨닫게 하시고 또 죄의 비참함을 깨닫게 하십니다. គឺដំណាក់កាលទី1ដែលព្រះវិញ្ញាណធ្វើគឺថាព្រះអង្គធ្វើឲ្យយើងដឹងពីអំពើបាបរបស់ខ្លួនឯងហើយនឹងភាពខុសខើនៃអំពើបាបនោះ 지난주에 제가 말씀을 드렸었는데 여러분 병에 걸린 사람 또 중독에 걸린 사람은 자기가 아픈 것을 알아야 되고 또 중독에 걸린 것을 인정해야지만 치료를 받습니다. ដូចបាននិយាយតាំងពីសប្តាហ៍មុនអញ្ចឹងអ្នកឈឺឬមួយក៏អ្នកគាត់មានជំងឺញៀនអ្វីមួយគាត់ត្រូវតែដឹងគាត់ត្រូវទទួលស្គាល់ថាខ្លួនឯងមានបញ្ហាមានជំងឺហ្នឹងទៅគាត់អាចទទួលបានការព្យាបាល 깨닫지 못하면 치료를 받지 않아요. បើសិនជាគាត់ដឹងថាគាត់ទទួលស្គាល់គាត់ដឹងថាគាត់ឈឺគាត់មិនអាចទទួលបានការព្យាបាលទេ 그래서 성령님께서 우리에게 죄와 그 비참함을 깨닫게 해주실 때 우리가 예수님께로 나아갈 수가 있는 것입니다. អញ្ចឹងហើយលុះត្រាតែព្រះវិញ្ញាណបានធ្វើឲ្យយើងដឹងពីអំពើបាបរបស់ខ្លួនឯងហើយដឹងពីស្ថានភាពរបស់វាទើបយើងបានទៅកាន់ព្រះយេស៊ូវ 네, 두 번째 단계는 성령님께서 우리의 마음을 밝혀서 예수 그리스도를 알게 하십니다. ជំហានទី2គឺព្រះវិញ្ញាណបំភ្លឺចិត្តយើងឲ្យយើងបានស្គាល់ព្រះគ្រីស្ទ 네, 성령님께서 우리의 죄의 문제를 해결해 줄 수 있는 분은 오직 예수님 한 분밖에 없다. 이 사실을 깨닫게 해 주십니다. គឺព្រះវិញ្ញាណបំភ្លឺឲ្យយើងដឹងពីការពិតមួយថាមានតែព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវតែមួយអង្គគត់ដែលអាចដោះស្រាយបញ្ហាអំពើបាបរបស់យើងបាន 네, 세 번째 단계는 성령님께서 우리의 의지를 새롭게 해 주십니다. ហើយជំហានបន្តគឺព្រះវិញ្ញាណផ្លាស់ប្រែឆន្ទៈរបស់យើងឲ្យក្លាយជាឆន្ទៈថ្មី 네, 우리가 예수님을 믿고자 하는 그 의지조차도 성령님께서 우리에게 주시고 새롭게 해 주시는 겁니다. ទោះបីតែឆន្ទៈអបំណងដែលយើងចង់ជឿព្រះយេស៊ូវនឹងក៏ជាឆន្ទៈដែលព្រះវិញ្ញាណឲ្យយើងដែរ 여러분 내 의지로 믿은 것이 아니고 내 의지로 신앙생활하는 것이 아닙니다. យើងទាំងអស់គ្នាយើងមិនមែនបានជឿព្រះអង្គដោយសារឆន្ទៈរបស់យើងហើយក៏មិនមែនរស់ក្នុងគោលជំនឿដោយសារឆន្ទៈរបស់យើងដែរ 즉 네 번째 단계로 성령님께서 그리스도를 우리가 받아들이도록 우리를 설득하시고 그렇게 가능하도록 해 주십니다. ខ្ញុំមានន័យថាគឺព្រះដូចក្នុងជំហានទី4ព្រះវិញ្ញាណបានបញ្ចូលយើងឲ្យយើងទទួលយកព្រះគ្រីស្ទហើយធ្វើឲ្យយើងអាចទទួលយកព្រះអង្គបាន 성령님께서 우리에게 감동을 주셨기 때문에 우리를 설득해 주셨기 때문에 그래서 우리가 믿음을 가지게 된 것입니다. ខ្ញុំនៅថាតែព្រះវិញ្ញាណបានប៉ះពាល់ចិត្តយើងបានធ្វើឲ្យយើងរំភើបបានបញ្ចូលយើងទៅយើងអាចជឿព្រះគ្រីស្ទបាន 그래서 구원은 하나님의 은혜요, 선물이라고 우리가 말하는 것입니다. ចឹងហើយបានជាយើងនិយាយថាសេចក្តីសង្គ្រោះគឺជាព្រះគុណគឺជាអំណោយដែលព្រះជាម្ចាស់ប្រទានឲ្យយើង 자, 성령님의 효과적인 부르심으로 우리가 믿음이 생겼고 그로 인해서 우리가 여러 가지 유익을 받게 되었습니다. ចឹងដោយសារតែការត្រាស់ហៅដែលមានប្រសិទ្ធភាពរបស់ព្រះវិញ្ញាណធ្វើឲ្យយើងបានជឿបានក្តីជំនឿហើយយើងក៏ទទួលបានអត្ថប្រយោជន៍ជាច្រើនទៀត 예수님의 중보사역으로 말미암아 우리가 크게 세 가지 유익을 받게 되었는데요. នោះដោយសារតែពន្ធកិច្ច
គាត់នៅកិច្ចជាកណ្ដាលរបស់ព្រះជាម្ចាស់ព្រះយេស៊ូវយើងបានទទួលបានអត្ថប្រយោជន៍3យ៉ាង 이 세 가지 유익은 이 땅에서의 유익과 죽을 때의 유익, 그리고 부활할 때의 유익 세 가지가 있다고 할 수가 있습니다. ជាងអត្ថប្រយោជន៍3យ៉ាងហ្នឹងយើងអាចហៅវាថាអត្ថប្រយោជន៍នៅក្នុងពេលដែលយើងរស់នៅលើលោកីយ៍នេះអត្ថប្រយោជន៍នៅពេលដែលយើងស្លាប់និងអត្ថប្រយោជន៍នៅពេលដែលយើងរស់ឡើងវិញ 먼저 이 땅에서의 유익에 대해서 살펴보겠습니다. ដំបូងយើងនឹងមកសិក្សាអំពីអត្ថប្រយោជន៍ដែលយើងទទួលបាននៅក្នុងនៅពេលដែលយើងនៅលើលោកីយ៍នេះ 32번째 질문. 유효적인 부르심을 받은 자들은 이 땅에서 무슨 유익을 받나요? គឺសំណួរគេសួរថាអ្នកដែលទទួលបានការត្រាស់ហៅដែលមានប្រសិទ្ធភាពបានទទួលអត្ថប្រយោជន៍អ្វីខ្លះក្នុងជីវិតនេះ 네, 효과적인 부르심을 받은 자들은 이 세상에서 의롭다 하심과 자녀 삼으심과 거룩하게 하심을 받고 또 이 세상에서 여러 가지 유익들도 받습니다. ជាងអ្នកដែលទទួលបានការត្រាស់ហៅដែលមានប្រសិទ្ធភាពបានទទួលបានការរាប់ជាសុចរិតរាប់ជាកូនជាបរិសុទ្ធនិងអត្ថប្រយោជន៍ផ្សេងៗជាច្រើនទៀតក្នុងជីវិតនេះ 예, 여러분, 사람들이 전도할 때 보통 이렇게 말을 하면서 전도를 합니다. អរគ្នានៅពេលដែលមនុស្សគេធ្វើការផ្សព្វផ្សាយដំណឹងល្អគេតែងតែផ្សព្វផ្សាយដោយនិយាយបែបនេះ 예수님 믿으면 복 받아요. គេថាបើសិនជឿព្រះយេស៊ូវនឹងទទួលបានព្រះពរ 예수님 믿고 구원 받으세요. ហើយសូមជឿព្រះយេស៊ូវហើយទទួលយកសេចក្តីសង្គ្រោះចុះ 그런데 여러분, 세상 사람들이 생각하는 복, 이 행복은 몸이 건강하고 또 돈을 많이 벌고 좋은 집을 사고 좋은 차를 타고 또 아무 어려움도 없는 것을 말합니다. ប៉ុន្តែទាំងអស់គ្នាពាក្យថាព្រះពរឬក៏ពរដែលមនុស្សយើងគិតហ្នឹងគឺសំដៅទៅលើការដែលយើងមានសុខភាពល្អយើងមានលុយចាយច្រើនយើងមិនមានការលំបាកអ្វីទាំងអស់គឺហ្នឹងគេហៅថាព្រះពរ 그런데 하나님께서 주시는 복은 그런 것들이 아니죠. ប៉ុន្តែព្រះពរដែលព្រះជាម្ចាស់ប្រទានឲ្យយើងមិនមែនជារបស់ទាំងអស់នេះទេ 예, 하나님께서 성도들에게 이 땅에서 주시는 복, 즉 유익, 행복은 의롭다 하심과 자녀 삼아 주심과 그리고 거룩하게 하심입니다. ចឹងព្រះពរដែលព្រះជាម្ចាស់ប្រទានឲ្យពួកយើងនៅក្នុងអំឡុងពេលដែលយើងរស់នៅលើលោកីយ៍នេះគឺការដែលព្រះអង្គរាប់យើងជាសុចរិតហើយរាប់យើងជាកូនស្មុនទារបស់ព្រះអង្គហើយចាត់ទុកយើងជាមនុស្សបរិសុទ្ធ 그리고 또 여러 가지 또 복을 주시는데요. ហើយព្រះអង្គថែមទាំងប្រទានពរផ្សេងៗជាច្រើនទៀត 네, 우리 네케나 고린도전서 1장 34 읽어주세요. ព្រះអង្គជាប្រភពនៃជីវិតរបស់យើងក្នុងព្រះគ្រីស្ទយេស៊ូវដែលទ្រង់បានត្រឡប់ជាប្រាជ្ញាមកពីព្រះជាសេចក្តីសុចរិតសេចក្តីបរិសុទ្ធនិងសេចក្តីប្រោសលោះដល់យើង 네, 하나님께서 우리의 지혜와 또 의로움과 거룩함 그리고 구속함을 주십니다. គឺព្រះជាម្ចាស់បានឲ្យយើងបានសុចរិតបានឲ្យយើងបានបរិសុទ្ធនិងឲ្យប្រោសលោះប្រោសពួកយើង 여러분, 세상적인 가치관으로 바라보는 복, 행복과 우리 하나님께서 우리에게 주시는 복, 그 유익, 행복은 그 차원이 완전히 다릅니다. គឺទាំងអស់គ្នានៅក្នុងផ្នត់គំនិតរបស់លោកីដែលសម្លឹងមើលពរឬក៏សម្លឹងមើលភាពសុភមង្គលអាសេចក្តីសុភមង្គលហ្នឹងហើយនឹងការដែលព្រះជាម្ចាស់អត្ថប្រយោជន៍ដែលព្រះជាម្ចាស់ប្រទានឲ្យយើងមានព្រះពរនិងព្រះគុណដែលព្រះជានិងសុភមង្គលដែលព្រះជាម្ចាស់ប្រទានឲ្យយើងគឺជារបស់អាចពីគ្នាឆ្ងាយតែម្ដង 어떤 사람이 그 전도를 받고 교회에 나오고 예수님 믿으면 복 받은데 행복하대. 그래서 교회에 나왔는데요. ចឹងមានអ្នកខ្លះគាត់ឬគេថាមកព្រះវិហារនឹងទទួលបានពរទទួលមាននឹងបានរស់នៅសុភមង្គលចឹងគាត់ក៏មកព្រះវិហារ 그 사람이 교회에 나오고 예수님을 믿는다고 하는데도 만약 그 사람이 계속 아프고 가난하고 또 어려운 일이 계속 생기고 그러면 어떨까요? ចឹងប៉ុន្តែបើថាមានម្នាក់ដែលគាត់ខំមកព្រះវិហារប៉ុន្តែគាត់នៅតែមានបញ្ហាគាត់នៅតែឈឺគាត់នៅតែមានគាត់នៅតែរស់នៅអត់ស្រួលចឹងតើវាទៅជាយ៉ាងម៉េចវិញ 자기가 생각했던 복은 건강한 거고 돈 잘 버는 거고 아무 근심 걱정 없이 사는 건데 그게 하나도 해결이 안 됐잖아요. ខ្ញុំមុនដំបូងគាត់គិតថាគាត់មកសុភមង្គលរបស់គាត់គឺនៅពេលដែលគាត់អាចមានលុយច្រើនមានសុខភាពល្អហើយមិនមានបញ្ហាលំបាកអ្វីទាំងអស់តែពេលមកពហិបញ្ហាហ្នឹងនៅតែមានអត់ត្រូវបានដោះស្រាយទេ
그러면 그 사람은 결국 행복하다고 느끼지 못하니까 교회를 떠나버리고 말 것입니다. ចឹងអ្នកនោះគាត់ប្រកាសជាចុងក្រោយគាត់ប្រកាសជាចាក់ចេញពីព្រះវិហារព្រោះគាត់គាត់ថាទោះបីជាគាត់មកព្រះវិហារក៏គាត់មិនអាចដោះស្រាយបញ្ហាហ្នឹងគាត់មិនអាចមានសុភមង្គល 예, 주님 한 분만으로라는 찬양이 있어요. មានចម្រៀងមួយដែលមានដាក់ចំណងចឹងថាមានព្រះយេស៊ូវមួយ 예, 우리 가사를 보면 주님 한 분만으로 나는 만족합니다. បើយើងមើលចំណងមើលអត្ថន័យរបស់វាគឺថាគឺគេច្រៀងថាតែមានតែព្រះអង្គមួយខ្ញុំស្កប់ស្កល់ហើយ 나의 모든 것 대신 주님을 내가 찬양합니다. ខ្ញុំសរសើរដំកើងព្រះជាម្ចាស់ព្រះអង្គម្ចាស់ដែលជាអ្វីៗគ្រប់យ៉ាងរបស់ខ្ញុំ 나의 영원한 생명 되시는 예수님을 내가 목소리 높여서 찬양합니다. ខ្ញុំនឹងដំឡើងសម្លេងឲ្យខ្ពស់សរសើរដំកើងដល់ព្រះយេស៊ូវដែលជាជីវិតអស់កលរបស់ខ្ញុំ 나는 예수님의 그 주님의 크신 사랑을 찬양합니다. ខ្ញុំនឹងសរសើរដំកើងទឹកឲ្យស្រឡាញ់ដ៏ធំធេងរបស់ព្រះអង្គ 주님은 나의 힘과 능력이 되십니다. ព្រះអង្គគឺជាកម្លាំងនិងជាសមត្ថភាពរបស់ខ្ញុំ 나의 삶이 다 변화가 되었습니다. ជីវិតរបស់ខ្ញុំបានផ្លាស់ប្ដូរទាំងស្រុង 그래서 나는 크신 주님의 사랑을 찬양합니다. ហើយនេះហើយខ្ញុំសរសើរដំកើងដល់ក្តីស្រឡាញ់របស់ព្រះអង្គ 여러분 예수님을 믿는다고 하면서도 계속 세상적인 가치관으로 그 하나님께서 주시는 유익, 복, 행복을 추구하면 그 신앙이 오류에 빠질 수밖에 없습니다. ទាំងអស់គ្នាបើសិនជាទោះបីជាយើងជឿព្រះយេស៊ូវហើយក៏ប៉ុន្តែយើងនៅមានផ្នត់គំនិតបែបលោកីយល់ខុសយល់តាមយល់ពីសុភមង្គលហើយនឹងប្រពោតាមបែបលោកីពួកយើងនឹងធ្លាក់ចូលទៅក្នុងស្ថានភាពដែលខុសឆ្គង 하나님께서 우리에게 주시는 유익은 의롭다 하심과 자녀 삼아 주심과 거룩하게 하심인 것을 기억하시기 바랍니다. ខ្ញុំខំតែអរគ្នាចង់ចាំថាព្រះពរដែលព្រះជាម្ចាស់ប្រទានឲ្យពួកយើងគឺអត្ថប្រយោជន៍ដែលព្រះជាម្ចាស់ប្រទានឲ្យពួកយើងគឺជាការដែលព្រះអង្គរាប់យើងជាសុចរិតព្រះអង្គទទួលយើងជាកូនសុនធារបស់ព្រះអង្គហើយព្រះអង្គចាត់ទុកយើងជាមនុស្សបរិសុទ្ធ 예, 어떤 사람이 예수님 믿는다고 해서 하나님이 그 사람들한테 다 내가 너희한테 유익을 줄게, 복 줄게, 뭐 돈 많이 벌고 결혼도 잘하고 자녀도 잘 낳고 성공하고 좋은 집, 좋은 차 그렇게 살아. 그게 아니잖아요. ចឹងយើងដឹងស្រាប់ហើយថាអ្នកខ្លះមិនគ្រប់គ្នាដែលជឿព្រះអង្គគេអ្នកខ្លះគេនិយាយថាជឿព្រះអង្គទៅមានរឿងល្អល្អរកដូចបានច្រើនមានកូនរៀនប្រកបប្រកាយកូនក៏ល្អមានគ្រប់យ៉ាងសុទ្ធតែល្អប៉ុន្តែយើងឃើញវាមិនអញ្ចឹងទេ 동의가 되십니까? អូខេយល់ទេ 한번 생각해 봅시다. 자, 여러분 네, 결혼과 복권이 있는데요. យើងនឹងគិតវាឡើងវិញហើយយើងមកមើលថាយើងមានអាពាហ៍ពិពាហ៍ហើយនឹងឆ្នោត 우리 생각에는 정말 사랑하는 사람과 결혼하기만 하면 행복할 것 같고 정말 복권 막 몇십억 되는 복권을 이렇게 당첨되면 행복할 것 같다 그렇게 생각을 합니다. យើងគិតថាបើសិនយើងមានមនុស្សម្នាក់ដែលអាចរៀបការមនុស្សល្អម្នាក់រៀបការជាមួយឬមួយក៏យើងអាចត្រូវឆ្នោតដែលបានលុយរាប់កោដមកយើងប្រកាសជាអាចនឹងមានសុភមង្គល 내가 원하는 것이 성취가 되면 행복할 것 같고 아무 근심 걱정 없으면 행복할 것이라 그렇게 생각을 합니다. យើងគិតថាបើសិនយើងបានអ្វីដែលយើងចង់បានឬមួយក៏យើងរស់នៅបានយើងចង់បានហើយយើងអាចបំពេញអ្វីដែលយើងចង់បានហ្នឹងយើងអាចនឹងមានរស់នៅមានសុភមង្គល 그러나 여러분 사람은 자기가 추구하던 것을 가져도 잠깐은 좋을지 몰라도 영원히 행복할 수는 없습니다. ប៉ុន្តែទាំងអស់គ្នាទោះបីជាមនុស្សយើងទោះបីជាយើងបានអ្វីដែលយើងចង់បានហើយប្រហែលជាយើងអាចនឹងសប្បាយរីករាយមួយផ្លែតក៏ប៉ុន្តែអាសុភមង្គលហ្នឹងវាមិនអាចនៅជាមួយយើងរហូតទេ 인간의 욕망은 끝이 없어요. ព្រោះថាភាពលោភលន់របស់មនុស្សយើងវាអត់ចេះចប់ទេ 결혼을 하면 자녀를 낳고 싶고요. នៅពេលគាត់រៀបការហើយគាត់ចង់មានកូន 자녀를 낳으면 자녀가 건강하게 똑똑하게 자랐으면 좋겠고 ពេលគាត់មានកូនហើយគាត់សង្ឃឹមថាកូនគាត់នឹងធំធាត់ដោយឆ្លាតដោយមានសុខភាពល្អ 또 돈을 많이 벌어서 좋은 집, 좋은 차를 사고 싶어 합니다. ហើយគាត់ចង់រកលុយបានច្រើនទិញផ្ទះល្អទិញឡានល្អ 처음엔 좋을지 몰라도 다른 사람이 더 좋은 차, 더 좋은 집을 사면 나는 그만큼 그것보다 더 좋은 집을 차를 사고 싶어 합니다.
ចឹងដំបូងគាត់ប្រហែលជាអាចសប្បាយរីករាយនឹងអ្វីដែលគាត់មានក៏ប៉ុន្តែនៅពេលដែលគាត់ឃើញអ្នកដទៃមានឡានល្អជាងគាត់មានផ្ទះល្អជាងគាត់ពេលហ្នឹងគាត់ចាប់ផ្ដើមមានចិត្តចង់បានទៀតហើយ 여러분, 복권 1등에 당첨이 됐다 하더라도 행복한 사람보다 불행한 사람이 더 많습니다. ទាំងអស់គ្នាជាក់ស្ដែងអ្នកដែលគាត់បានត្រូវឆ្នោតក្នុងចំណោមអ្នកដែលត្រូវឆ្នោតហ្នឹងអ្នកដែលទៅជីវិតទៅជាអាក្រក់ជាងមុនគឺមានចំនួនច្រើនជាងអ្នកដែលមានសុភមង្គលបន្ទាប់ពីបានត្រូវឆ្នោត 여러분, 죄인인 우리가 진정으로 행복하려면 하나님으로부터 의롭다 하심과 자녀 삼아 주심과 거룩하게 하심을 그 은혜를 입어야 합니다. ដល់គ្នាសម្រាប់ពួកយើងជាមនុស្សមានបាបបើសិនជាយើងចង់រស់នៅមានសុភមង្គលពិតប្រាកដលុះត្រាតែយើងបានទទួលយកព្រះគុណដែលព្រះជាម្ចាស់បានរាប់យើងជាសុចរិតរាប់យើងជាកូនរបស់ព្រះអង្គហើយរាប់យើងជាបរិសុទ្ធ 이 말씀을 분명하게 증거하는 것이 바로 누가복음 15장에 나오는 탕자의 비유입니다. អញ្ចឹងមានរឿងមួយនៅក្នុងគម្ពីរលូកាចំពុកទី15បង្ហាញយ៉ាងច្បាស់អំពីចំណុចនេះគឺរឿងរបស់កូនពៅវង្វេង 여러분들 둘째 아들이 아버지에게서 유산을 이렇게 미리 달라고 해서 다른 나라로 이제 이렇게 갔습니다. អញ្ចឹងក្នុងរឿងហ្នឹងគឺថាមានកូនពៅកូនទី2របស់ឪពុកម្នាក់ហ្នឹងបានទាមទារយកទ្រព្យយកគេមរតករបស់ខ្លួនមុនទាំងឪពុកនៅរស់ហើយបន្ទាប់មកគាត់ក៏បានចាក់ចេញទៅស្រុកផ្សេង 그 사람이 평생 행복하게 살았나요? អញ្ចឹងសួរថាតើគាត់ហ្នឹងបានរស់នៅយកលុយហ្នឹងទៅគាត់រស់នៅបានសុភមង្គលមួយជីវិតឬ 처음에는 그 많은 돈을 가지고 자기 마음대로 쓰고 친구들 사귀고 뭐 하고 싶은 대로 다 살았습니다. ដំបូងគាត់បានលុយដល់ច្រើនហ្នឹងហើយគាត់បានទៅដល់ស្រុកគេគាត់ទៅចាយតាមចិត្តគាត់ទៅរាប់អានមិត្តភក្តិតាមចិត្តគាត់ 그러나 곧 돈을 다 써버렸어요. ក៏ប៉ុន្តែលុយហ្នឹងក៏វាអស់ទៅមិនយូរក៏អស់ទៅ 친구들도 다 버리고 떠나가 버렸습니다. មិត្តភក្តិរបស់គាត់ក៏បានចាក់ចេញទៅដែរ 그 땅에 흉년이 들었어요. ហើយចាយដល់ក្នុងស្រុកដែលគាត់នៅហ្នឹងក៏មានក៏មានគ្រោះរាំងស្ងួត 부잣집 아들이었는데 이제 돼지를 치는 그런 일을 하게 됩니다. អញ្ចឹងដោយសារតែគាត់តាមឡើងគាត់គឺជាកូនអ្នកមានទេក៏ប៉ុន្តែគាត់បានធ្លាក់ខ្លួនទៅខ្លាចជាអ្នកចិញ្ចឹមសត្វជ្រូក 근데 흉년이 얼마나 심했든지 돼지가 먹는 열매조차도 얻어서 먹을 수가 없었어요. អញ្ចឹងគ្រោះធម្មជាតិហ្នឹងឯងគឺវាធ្វើឲ្យអត់មានអាហារអីទាំងអស់ដល់ថ្នាក់សូម្បីតែអាហារដែលចំណីតែជ្រូកស៊ីហ្នឹងក៏គាត់អត់មានញ៉ាំដែរ 그 사람이 아버지 집을 생각합니다. នៅពេលដែលគាត់មិនមានរបស់ញ៉ាំសោះហ្នឹងក៏គាត់នឹកឃើញពីផ្ទះរបស់ឪពុកគាត់ 아, 내 아버지 집에는 품꾼들도 먹을 게 풍족한데 난 여기서 굶어 죽으면 어떡하지? គាត់ក៏ក្នុងចិត្តថានៅផ្ទះឪពុកគាត់សូម្បីតែអ្នកបម្រើក៏មានរបស់ញ៉ាំគ្រប់គ្រាន់ដែរហេតុអ្វីគាត់មិនត្រូវរស់នៅបែបនេះ 아, 내가 아버지 집으로 다시 돌아가야 되겠다. ហើយអញ្ចឹងហើយគាត់ក៏សម្រេចថាគាត់ក៏គិតថាខ្ញុំគួរតែត្រូវទៅផ្ទះឪពុករបស់ខ្ញុំវិញ 그런데 내가 아버지께 너무 큰 죄를 지었기 때문에 나를 아들로 다시 받아달라고 말할 수는 없겠다. ក៏ប៉ុន្តែដោយសារតែខ្ញុំបានធ្វើខុសខ្លាំងមែនតើចំពោះឪពុកខ្ញុំអញ្ចឹងហើយខ្ញុំមិនអាចសមឲ្យគាត់ទទួលយកខ្ញុំទៅជាកូនវិញទេ 아버지에게 나를 그냥 일꾼의 한 명으로 고용해 주세요. 그렇게 말해야 되겠다. អញ្ចឹងហើយគាត់ក៏គិតថាត្រូវតែសមឪពុករបស់ខ្ញុំហ្នឹងឪពុកគាត់ហ្នឹងចាត់ទុកគាត់ដូចជាអ្នកបម្រើម្នាក់ទៅបានហើយ 그가 다시 아버지 집으로 돌아갑니다. អញ្ចឹងគាត់ទៅរួចគាត់ក៏ត្រឡប់ទៅស្រុកផ្ទះរបស់ឪពុកគាត់វិញ 그런데 아버지가 어떻게 해주시죠? អញ្ចឹងប៉ុន្តែពេលដែលទៅដល់តែឪពុកគាត់បានធ្វើដូចម្តេចដាក់គាត់ 네, 아버지가 그 아들을 받아줍니다. គឺឪពុកគាត់បានទទួលកូននឹងវិញ 우리 사람 같으면 그냥 불효자식 그냥 때리고 뭐 집 나가버려 그렇게 할 텐데 이 아버지는 그 아들을 안아줘요, 받아줘요. បើសិនជាយើងវិញយើងអាចបន្ទោសថាកូនអកតញ្ញូទៅឆ្ងាយទៅយើងអាចមិនដេញចេញក៏ប៉ុន្តែឪពុកនឹងមិនអញ្ចឹងទេគាត់ទទួលកូននឹងវិញ 종도를 시켜서 이 사람에게 가장 좋은 옷을 다시 입히고요. អញ្ចឹងគាត់បានឲ្យបម្រើរបស់គាត់យកសម្លៀកបំពាក់ដ៏ល្អបំផុតឲ្យបំពាក់ឲ្យកូនវិញ 또 신발을 신겨서 자기 아들이라고 인정을 해주고요. ហើយបំពាក់សម្លៀកឲ្យគាត់ពាក់ស្បែកជើងដ៏ស្រស់ដ៏ល្អដោយទទួលស្គាល់ថាគាត់ជាកូនវិញ 네, 또 반지까지 또 끼워줍니다. ហើយពាក់តាំងចិញ្ចៀនឲ្យទៀត 또 잔치까지 벌입니다. រៀបតាំងពិធីជប់លៀងឲ្យទៀត
자, 여기서 아버지가 그 아들에게 다시 옷을 입힌다는 것은 거룩하게 하신다는 의미입니다. នៅត្រង់នេះការដែលឪពុកបានបំពាក់សម្លៀកបំពាក់ថ្មីល្អឲ្យកូនវិញមានន័យថាគឺគាត់ចាត់ទុកកូននឹងគឺគាត់ចាត់ទុកកូននឹងជាការបជាបរិសុទ្ធចាត់ទុកថាកូននឹងជាកូនបរិសុទ្ធ 네, 옷을 입었다는 것은 당연히 목욕 다 하고 깨끗하게 하고 입었겠죠. ជាងការដែលស្លៀកសម្លៀកបំពាក់ថ្មីហ្នឹងវាប្រកាសជាមានន័យថាកូននឹងគឺគាត់បានមុតទឹកស្អាតហើយគាត់ស្លៀកសម្លៀកបំពាក់ថ្មីហ្នឹង 네, 이것은 바로 죄인들을 심판하지 않으시고 용서해 주시고 또 의롭다고 해주시는 하나님의 사랑을 의미합니다. ចឹងការដែលឈុតកន្លែងនេះការដែលបំពាក់សម្លៀកបំពាក់ថ្មីឲ្យកូននេះគឺវាបង្ហាញអំពីការដែលព្រះជាម្ចាស់បានមិនជំនុំជម្រះមនុស្សមានបាបទទួលយកគេថាគេជាមនុស្សបរិសុទ្ធវិញ 여러분들 사실 이 둘째 아들은 너무 배고파서 사실 먹을 것 때문에 아버지께 돌아왔어요. 일꾼처럼 일하고 먹을 거라도 좀 먹자 그런 마음으로 왔죠. ចឹងតាមគាត់កូនបៅហ្នឹងណាគាត់ត្រឡប់មកផ្ទះវិញដោយគាត់ចង់មានអាហារបរិភោគគាត់គិតមកវិញគឺគាត់ដែលគិតថាគ្រាន់តែចង់ធ្វើជាអ្នកបម្រើឪពុកដើម្បីបានអាហារតែប៉ុណ្ណោះ 그러나 하나님은 그에게 옷을 입혀서 거룩하게 해주시고 다시 내 아들이다 관계를 회복해 주십니다. ក៏ប៉ុន្តែព្រះជាម្ចាស់បានទទួលយកគាត់បំពាក់សម្លៀកបំពាក់ថ្មីឲ្យគាត់ឲ្យគាត់បានធ្វើជាកូនវិញ 즉 둘째 아들은 생각조차 않았는데 아버지가 다시 자기를 아들로 받아줬잖아요. ចឹងមានន័យថាកូនប្រុសហ្នឹងណាសូម្បីតែគាត់ក៏គាត់មិនអាចគិតថាឪពុកអាចនឹងធ្វើជាកូនរបស់ឪពុកវិញទេក៏ប៉ុន្តែឪពុកបានទទួលយកគាត់ធ្វើជាកូនវិញ 이것이 중요합니다. ចំណុចនេះហើយជាចំណុចសំខាន់ 우리가 하나님께 뭐 먹을 것, 입을 것, 잠잘 것 우리가 그런 것들을 구할 것이 아니라 គឺពួកយើងទៅដើម្បីអាហារដើម្បីកន្លែងគេងដើម្បីកន្លែងសាក់នៅ 우리가 오직 하나님 한 분만으로 만족합니다. 하나님 감사합니다. 주님 찬양합니다. 그렇게 돼야 됩니다. គឺយើងមិនត្រូវទៅដើម្បីរបស់ទាំងអស់ហ្នឹងទេតែយើងត្រូវតែទៅដោយនិយាយថាមានតែព្រះអង្គមួយអ្នកខ្ញុំគ្រប់គ្រាន់ហើយអញ្ចឹងយើងត្រូវទៅកាន់ព្រះអង្គដោយបែបនេះឯង 하나님과의 그 관계 회복이 아닌 다른 것들, 즉 돈이나 가족이나 건강이나 그것으로는 우리가 영원히 만족하지 못하고 영원히 행복할 수가 없습니다. ចឹងបើសិនជាមិនមែនជាការដែលយើងមានទំនាក់ទំនងល្អជាមួយព្រះជាម្ចាស់វិញក្រៅពីតែមានន័យថាយើងបានទំនាក់ទំនងល្អជាមួយព្រះជាម្ចាស់វិញទៅយើងអាចមានរីករាយអស់មួយជីវិតក៏ប៉ុន្តែបើសិនជាយើងទាមទារចង់បានលុយចង់បានគ្រួសារចង់បានសុភមង្គលចង់បានសុខភាពល្អវាមិនអាចធ្វើឲ្យយើងរីករាយមិនអាចធ្វើយើងមានសុភមង្គលមករហូតទេ 네, 하나님께서 이 땅에서 주시는 유익은 의롭다 하심과 또 자녀 삼아 주심과 그리고 거룩하게 하심입니다. អញ្ចឹងយើងនិយាយមកវិញគឺថាព្រះពរអត្ថប្រយោជន៍ដែលព្រះជាម្ចាស់ប្រទានឲ្យពួកយើងនៅលើលោកីយ៍នេះគឺការដែលរាប់យើងជាសុចរិតរាប់យើងជាកូនរបស់ព្រះអង្គហើយរាប់យើងជាមនុស្សបរិសុទ្ធ 그 중에 오늘은 이제 그 의롭다 하심 하나를 살펴보고 나머지 두 개는 다음 주에 이어서 배우도록 할게요. ជាងក្នុងចំណាំ8នេះថ្ងៃនេះយើងនឹងរៀនមួយគឺការរាប់ជាបុត្រសុចរិតអញ្ចឹងនៅសប្តាហ៍2ចំណុចទៀតយើងនឹងរៀននៅសប្តាហ៍ក្រោយ 자, 의롭다 하심이란 무엇일까요? សំណួរគេសួរថាតើការរាប់ជាសុចរិតtheoយុត្តិកម្មហ្នឹងតើវាគឺជាអ្វី 자, 의롭다 하심, 즉 승인은 하나님의 값없는 은혜의 행위인데 하나님이 우리의 모든 죄를 용서하시고 또 우리를 의롭게 여겨주셔서 받아주시는 것입니다. 그 의의는 다만 그리스도께서 우리에게 전가시키신 의며 또 믿음으로만 받는 것입니다. អញ្ចឹងការរាប់ជាសុចរិតដែលគេហៅថាយុត្តិកម្មហ្នឹងគឺជាទង្វើដែលព្រះគុណនៃព្រះគុណរបស់ព្រះជាម្ចាស់ដែលព្រះអង្គបានអត់ទោសបាបរបស់យើងទាំងអស់ហើយរាប់យើងជាសុចរិតនិងទទួលយកយើងគ្រាន់តែសេចក្តីសុចរិតនោះជាសេចក្តីសុចរិតដែលព្រះគ្រីស្ទទេឲ្យយើងហើយយើងអាចទទួលបានវាដោយសេចក្តីជំនឿតែមួយប៉ុណ្ណោះ 네, 승인은 우리가 뭘 해서 받는 것이 아니라 하나님께서 값없이 주시는 은혜의 행위입니다. អញ្ចឹងយុត្តិកម្មមិនមែនជាអ្វីដែលយើងទទួលបានដោយអ្វីដោយការធ្វើទង្វើរបស់យើងទេតែវាគឺជា
ការប្រព្រឹត្តនិងការប្រព្រឹត្តដែលព្រះជាម្ចាស់ប្រព្រឹត្តចំពោះយើងគឺប្រព្រឹត្តដោយព្រះគុណដែលយើងមិនអាចកាត់ថ្លៃបាន 그리고 칭의의 뜻은 하나님이 우리를 의롭게 해주시는 그 칭의의 뜻은 그가 우리의 모든 죄를 용서하시는 것이다 입니다. គឺអត្ថន័យរបស់វាអត្ថន័យខ្លឹមសាររបស់វាគឺថាគឺព្រះអង្គបានចាត់ទុកយើងទទួលយើងថាជាមនុស្សសុចរិត 예, 칭의는 하나님께서 우리를 의롭게 여겨서 받아주시는 것입니다. អញ្ចឹងគឺព្រះអង្គបានចាត់ទុកយើងជាសុចរិតហើយទទួលយកយើង 그리고 칭의의 방식에 있어서는 우리 그리스도의 의를 우리의 것으로 돌려주시는 것이고 또 오직 믿음으로만 받는 것입니다. មធ្យោបាយដែលយើងអាចទទួលបានយុត្តិកម្មនិងមធ្យោបាយនៃយុត្តិកម្មហ្នឹងគឺយើងគឺព្រះអង្គផ្ទេរគឺព្រះផ្ទេរពីព្រះវិញ្ញាណព្រះគ្រីស្ទមកដល់យើងមិនថាសេចក្តីសុចរិតរបស់ព្រះអង្គចូលមកដល់ក្នុងយើងហើយមានយើងអាចទទួលវាបានតាមតែរយៈក្តីជំនឿប៉ុណ្ណោះ 우리 캄보디아 친구들은 뭐 절에 돈을 많이 갖다 내거나 또 착한 일을 많이 하면 복 받는다라고 생각을 하잖아요. គឺពួកយើងអញ្ចឹងបងប្អូនខ្មែរយើងពេលដែលគេទៅធ្វើការធ្វើរឿងល្អល្អឬមកគេយកលុយទៅឲ្យដាក់នៅវត្តច្រើនអញ្ចឹងគេគិតថាគេនឹងអាចមានជួបរឿងល្អគេអាចបរិសុទ្ធ 뭐 구원을 받는다거나 아니면 다음 세상에서 좋은 신분으로 태어난다 그렇게 생각하죠. គេគិតថាគេអាចនឹងទទួលអាចសេចក្តីសង្គ្រោះឬមួយក៏នៅជាតិក្រោយគេនឹងអាចរស់នៅក្នុងជីវិតដែលប្រសើរ 그러나 성경에서는 너희가 종교 생활을 열심히 한다고 해서 뭐 돈을 많이 내거나 또 착한 일을 많이 한다고 해서 구원받는 것이 아니라고 말씀합니다. ប៉ុន្តែព្រះគម្ពីរបានប្រាប់ថាការដែលយើងអាចថាជាសុចរិតអាចថាជាសេចក្តីសង្គ្រោះមិនមែនដោយសារការប្រព្រឹត្តល្អឬមួយក៏ការធ្វើល្អឬមួយក៏ការធ្វើសកម្មភាពបែបសាសនានោះទេ 네, 오직 믿음으로만 구원을 받습니다. គឺយើងទទួលបានសេចក្តីសង្គ្រោះតាមតែរយៈក្តីជំនឿប៉ុណ្ណោះមានតែជឿតែយើងអាចទទួលបានសេចក្តីសង្គ្រោះ 예. 그다음에 갈라디아서 2장 16절 말씀. តែយើងដឹងឲ្យយើងដឹងថាព្រះមិនបានរាប់មនុស្សជាសុចរិតដោយប្រព្រឹត្តតាមក្រឹតវិន័យឡើយគឺដោយសារជំនឿដល់ព្រះជាយេស៊ូវគ្រីស្ទវិញហេតុនេះហើយបានយើងជឿដល់ព្រះគ្រីស្ទយេស៊ូវដើម្បីឲ្យព្រះបានរាប់យើងជាសុចរិតដោយសារជំនឿក្នុងព្រះគ្រីស្ទមិនមែនដោយប្រព្រឹត្តតាមក្រឹតវិន័យទេព្រោះគ្មានអ្នកណាបានសុចរិតដោយប្រព្រឹត្តតាមក្រឹតវិន័យឡើយ 아멘. 여러분, 우리는 아담의 후손으로 태어나기 때문에 우리는 죄인입니다. អរគុណអាសាយើងកើតមកជាកូនចៅចំនួនក្រោយរបស់អាដាមចឹងហើយយើងគឺជាមនុស្សមានបាប 그런데 하나님께서 죄인인 우리를 의롭다라고 지금 봐주신다고 말씀합니다. ក៏ប៉ុន្តែព្រះគម្ពីរកំពុងប្រាប់យើងថាព្រះជាម្ចាស់បានទទួលយើងបានចាត់ទុកយើងគឺជាមនុស្សសុចរិតវិញ 예, 그 이유는 그리스도의 의를 우리의 것으로 돌려주신다. 우리의 의로 봐주시고 또 오직 믿는 자에게 그 의, 즉 구원을 선물로 주신다라고 약속해 주셨기 때문입니다. ចឹងមូលហេតុដែលព្រះអង្គអាចចាត់ទុកយើងជាមនុស្សសុចរិតហ្នឹងគឺដោយសារតែព្រះអង្គបានយកព្រះសេចក្តីសុចរិតរបស់ព្រះយេស៊ូវដាក់មកឲ្យយើងវិញគឺព្រះអង្គបានប្រទានក្តីជំនឿឲ្យយើងជាអំណោយ 원래 이 칭의, 의롭다고 부르는 것은 원래 법정 용어입니다. ពាក្យថាយុត្តិកម្មតាមពិតពាក្យហ្នឹងដើមឡើយគឺជាពាក្យច្បាប់ 이게 무슨 뜻이냐면 죄인이 죄값을 치러야 되잖아요. 그런데 이 다른 사람이 죄값을 다 치렀어요. 그러면 판사가 더 이상 그 죄인에게 넌 이제 더 이상 죄가 없다라고 이렇게 판결을 내려주는 겁니다. ជាងពាក្យហ្នឹងមានដើមឡើយមានន័យថានៅពេលដែលមនុស្សធ្វើខុសគេត្រូវតែទទួលទោសក៏ប៉ុន្តែស្រាប់តែមានអ្នកផ្សេងម្នាក់ទៀតមកទទួលទោសចំនួនម្នាក់ហ្នឹងអញ្ចឹងហើយចៅក្រមក៏កាត់ទោសថាម្នាក់ហ្នឹងមានគេទទួលចំនួនហើយអញ្ចឹងគាត់អត់មានទោសទេអញ្ចឹងការដែលធ្វើបែបហ្នឹងគេហៅថាយុត្តិកម្ម 여러분 아무리 훌륭한 사람이라 하더라도 다 죄인에 불과합니다. ក៏អស់គ្នាមិនថាមនុស្សគាត់បកកាយយ៉ាងណាក៏អស្ចារ្យយ៉ាងណាក៏ដោយក៏ប៉ុន្តែគាត់ក៏នៅតែជាមនុស្សមានបាបដែរ 하나님께서 이 그리스도의 의를 우리에게 덧입혀 주셔서
그리스도의 옷을 우리에게 입혀주셔서 우리를 의롭다라고 불러주시는데 이것이 바로 칭의입니다. អញ្ចឹងព្រះជាម្ចាស់បានបំពាក់សេចក្តីសុចរិតរបស់ព្រះយេស៊ូវមកឲ្យយើងគឺថាបំពាក់ព្រះកុសេចក្តីសុចរិតបំពាក់រឿងអ្វីដែលល្អពីព្រះយេស៊ូវនឹងមកដល់យើងអញ្ចឹងហើយការដែលហៅយើងថាសុចរិតនឹងគេហៅថាយុត្តិកម្មនឹងឯង 조금 전 누가복음 15장에 제가 탕자의 비유의 말씀을 전했는데요. ពីមុនហ្នឹងយើងបាននិយាយអំពីរឿងកូនបៅវង្វេងដែលមាននៅក្នុងគម្ពីរលូកាជំពូកទី15 사람들은 이 둘째 아들 너무나 괘씸하고 악해서 다시 아들로 그 죄인을 받아주려고 하지 않습니다. អញ្ចឹងដោយសារតែកូនបៅវង្វេងហ្នឹងគាត់គឺជាមនុស្សខូចគាត់អាក្រក់មែនតើអញ្ចឹងហើយបានជាបើយើងជាមនុស្សយើងអត់ចង់ទទួលយកកូនហ្នឹងទេ 그러나 하나님은 그 둘째 아들, 즉 죄인, 우리를 다시 아들로 받아주시는 분입니다. ក៏ប៉ុន្តែព្រះជាម្ចាស់ទ្រង់គឺជាអ្នកណាគឺទ្រង់គឺជាអ្នកដែលទទួលយកកូនបៅវង្វេងហ្នឹងគឺទទួលយកមនុស្សមានបាបទៅជាពួកយើងវិញ 이것이 바로 우리에게 있어서 가장 큰 유익이고 기쁨이고 감사 제목이죠. នេះហើយគឺជាប្រធានបទអធិដ្ឋានប្រធានបទអស់ប្រពន្ធគឺជាចំណុចដែលយើងអស់ប្រពន្ធព្រះអង្គគឺជាចំណុចដែលធ្វើឲ្យយើងមានសុភមង្គលគឺជាចំណុចដែលធ្វើឲ្យយើងមានការរំភើបខ្លាំងបំផុត 네, 그 사실은 영원히 변하지 않습니다. ហើយសេចក្តីបទនេះហើយវានឹងមិនផ្លាស់ប្ដូរទេរហូតអស់កលជានិច្ចតែម្ដង 여러분, 우리의 행복의 기준이 돈이나 성공이나 가족 건강에 있어서는 안 됩니다. បងប្អូនគ្នាសង្ស្តង់ណានៃសុភមង្គលរបស់យើងមិនត្រូវដាក់វាទៅលើលុយទៅលើទ្រព្យសម្បត្តិឬទៅលើសុខភាពល្អសុខភាពនោះទេ 예, 성령님의 도우심으로 우리가 그리스도와 연합하고 그리스도로 옷을 입는데 우리가 얻는 가장 큰 유익은 창조주 하나님과의 관계 회복입니다. អញ្ចឹងការដែលព្រះវិញ្ញាណបរិសុទ្ធបានត្រាស់ហៅយើងហើយបន្ទាប់មកធ្វើឲ្យយើងបានរួបរวมជាមួយនឹងព្រះគ្រីស្ទជាអត្ថប្រយោជន៍ធំបំផុតដែលយើងទទួលបានតាមរយៈការហ្នឹងគឺការដែលយើងបានផ្សះផ្សាទំនាក់ទំនងជាមួយព្រះជាម្ចាស់វិញ 자, 마지막으로. 그런데 사람들이 아무리 좋은 것을 주더라도, 다시요. 사람들이 아무리 좋은 것을 받더라도 그게 공짜면 이게 가치를 잘 알지 못하고 또 감사할 줄도 모릅니다. ចំណុចចុងក្រោយគឺថាប៉ុន្តែទោះបីមនុស្សយើងនៅពេលដែលយើងទទួលបានរបស់ល្អយ៉ាងណាក៏ដោយប៉ុន្តែបើរបស់ហ្នឹងជារបស់ដែលថាឲ្យ free អញ្ចឹងយើងងាយនឹងគិតថាវាជារបស់ដែលមិនមានតម្លៃ 사랑하는 여러분, 우리가 죄를 용서받기 위해서 우리 스스로 값을 지불한 것은 없습니다. បងប្អូនគ្នាការដែលយើងទទួលបានសេចក្តីសង្គ្រោះមកយើងអត់បានធ្វើអ្វីយើងអត់បានសងថ្លៃអ្វីទៅលើសេចក្តីសង្គ្រោះនោះសូម្បីបន្តិច 그러나 예수님이 우리 죄를 해결하기 위해서 자기 자신을 희생제물로 바치셨습니다. ក៏ប៉ុន្តែព្រះយេស៊ូវដើម្បីលើកលែងទោសបាបរបស់យើងព្រះអង្គបានសងថ្លៃបាបទាំងអស់ជំនួសពួកយើង 우리는 하나님께서 우리를 살리기 위해서 우리를 의롭다라고 부르시기 위해서 하나님의 가장 사랑하는 독생자 예수 그리스도를 십자가에 죽도록 내어주셨다. 이 사실을 우리가 매일매일 우리가 기억하고 잊어서는 안 됩니다. ហើយព្រះជាម្ចាស់បានដើម្បីសង្គ្រោះមនុស្សវិបាករបស់យើងព្រះជាម្ចាស់បានសម្លាប់បានលះបង់ព្រះរាជបុត្រាតែមួយអង្គរបស់ព្រះអង្គហើយគឺព្រះអង្គបោះបង់ព្រះយេស៊ូវចោលអញ្ចឹងហើយវាគឺជាការប៉ັດនឹងទាំងអស់គ្នាត្រូវតែចាំវាជារៀងរាល់ថ្ងៃ 예. 베케나 로마서 5장 8절 말씀이요. រីឯព្រះវិញទ្រង់សម្ដែងសេចក្តីស្រឡាញ់របស់ព្រះអង្គដល់យើងដោយព្រះគ្រីស្ទបានសរគត់សម្រាប់យើងក្នុងពេលដែលយើងនៅជាមនុស្សមានបាបនៅឡើយ 아멘. 예, 우리가 구원받은 것도 다 하나님의 은혜입니다. គឺការដែលយើងទទួលបានសេចក្តីសង្គ្រោះគឺជាព្រះគុណរបស់ព្រះអង្គ 우리는 자랑할 것이 하나도 없습니다. អត់មានអីដែលយើងអាចអួតបានទេ 그런데 우리가 기쁠 때나 슬플 때나 다 하나님의 은혜를 기억해야 되고요. អញ្ចឹងហើយប៉ុន្តែទោះបីជាយើងទៅក្នុងស្ថានភាពណាស្ថានភាពល្អសប្បាយរីករាយមកក៏ស្ថានភាពកើតទុក្ខក៏ដោយយើងត្រូវតែចងចាំអំពីព្រះគុណរបស់ព្រះអង្គ 우리가 건강할 때에도 하나님께 감사해야 되지만 우리가 병에 걸렸을 때에도 우리가 하나님께서 주신 그 유익을 우리가 기억해야 합니다. ទ
ទោះបីជាយើងសុខភាពល្អពេលយើងមានសុខភាពល្អក៏យើងត្រូវអរគុណព្រះអង្គតែនៅពេលយើងមានជំងឺយើងលំបាកក៏ដោយក៏យើងត្រូវតែនឹកចាំអំពីអត្ថប្រយោជន៍ដែលព្រះអង្គប្រទានឲ្យយើងដែរ 네, 그리스도인에게 있어서 가장 큰 행복은 하나님의 자녀로 살아가는 것입니다. សម្រាប់ពួកយើងជាគ្រីស្ទានសុភមង្គលពិតប្រាកដរបស់យើងគឺការដែលយើងអាចរស់នៅជាកូនសុនធារបស់ព្រះជាម្ចាស់ 하나님께서 우리를 의롭다 해주시고 우리를 거룩하게 해주셨다. 그 사실이 가장 중요합니다. នឹងការពិតដែលសំខាន់បំផុតគឺការពិតដែលព្រះអង្គបានហៅយើងរាប់យើងជាសុចរិតហើយបានធ្វើឲ្យយើងខ្លាចទៅជាបរិសុទ្ធ 하나님의 자녀로서 우리가 이 정체성을 잊지 않고 또 살아가는 저와 여러분 되기를 예수님의 이름으로 축복합니다. យើងក្នុងនាមយើងជាកូនសុនធារបស់ព្រះជាម្ចាស់ខ្ញុំជូនពរទាំងអស់គ្នាតែចងចាំអំពីការពិតនេះហើយរស់នៅជាមួយនឹងការពិតនេះ 아멘. 네, 기도하겠습니다. យើងនឹងអធិដ្ឋាន 하나님께서 우리를 사랑하시고 우리를 구원해 주셨습니다. ព្រះជាម្ចាស់បានស្រឡាញ់ពួកយើងហើយបានសង្គ្រោះពួកយើង 우리가 구원을 받는 데 있어서 한 것은 아무것도 없습니다. ចំពោះការទទួលបានសេចក្តីសង្គ្រោះពួកយើងមិនបានធ្វើអ្វីសម្រាប់វាទេសោះ 모든 것이 다 하나님의 은혜입니다. គ្រប់យ៉ាងសុទ្ធតែជាព្រះគុណរបស់ព្រះជាម្ចាស់ 우리가 신앙인으로서 가장 중요하게 생각할 것은 무엇입니까? សម្រាប់ពួកយើងជាអ្នកមានជំនឿតើយើងត្រូវគិតអ្វីជារឿងសំខាន់បំផុត 하나님과의 관계입니다. គឺទំនាក់ទំនងរបស់យើងជាមួយព្រះជាម្ចាស់ 우리가 하나님을 믿고 세상 사람들처럼 세상적인 복을 구하지 않게 하옵소서. សូមព្រះអង្គបានជួយឲ្យពួកយើងបានជឿព្រះអង្គហើយក៏ប៉ុន្តែកុំឲ្យពួកយើងបានសម្លឹងមើលព្រះគុណដូចជាមនុស្សនៅលើលោកីយ៍នោះឡើយ 하나님께서 우리에게 주시는 복은 거룩하게 하심과 의롭게 하심과 하나님의 자녀 삼아 주심입니다. ព្រះគុណដែលព្រះអង្គបានប្រទានឲ្យពួកយើងគឺព្រះអង្គបានត្រាស់បានរាប់ពួកយើងជាសុចរិតហើយទទួលពួកយើងជាកូនសុនធានិងធ្វើឲ្យយើងក្លាយជាបរិសុទ្ធ 즉 우리가 하나님의 자녀로서 우리가 하나님의 자녀로서의 정체성을 가지고 우리가 복되게 살아가는 것입니다. គឺមានន័យថាពួកយើងរស់នៅក្នុងអត្តសញ្ញាណជាកូនសុនធារបស់ព្រះអង្គហើយរស់ក្នុងជីវិតដែលពេញដោយព្រះពរដែលបានពីព្រះអង្គមក 우리 안에 구원이 있고 예수님이 있고 천국의 소망이 있습니다. នៅក្នុងពួកយើងមានសេចក្តីសង្គ្រោះមានព្រះយេស៊ូវហើយមានសេចក្តីសង្ឃឹមឯនគរឋានសួគ៌ 우리가 가난해도 때로는 아파도 여러 가지 문제가 있어도 이 진리를 우리가 잊지 않게 하여 주시옵소서. ទោះបីជាពេលខ្លះពួកយើងក្រពួកយើងឈឺពួកយើងមានបញ្ហាក៏ប៉ុន្តែសូមព្រះអង្គបានជួយកុំឲ្យពួកយើងភ្លេចនៅព្រះគុណនេះនោះឡើយ 항상 기뻐하며 범사에 감사하며 기도하는 삶을 살게 하옵소서. សូមព្រះអង្គបានជួយឲ្យពួកយើងរស់ក្នុងជីវិតដែលតែងតែអរព្រះគុណព្រះអង្គអធិដ្ឋានគ្រប់ពេលទាំងអស់ 이것이 바로 예수님 안에서 우리를 향하신 하나님의 뜻입니다. នេះគឺជាអ្វីនេះគឺជាបំណងដែលព្រះជាម្ចាស់ចង់ឲ្យយើងរស់នៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទ 감사드리며 예수님의 이름으로 기도합니다. អរព្រះគុណព្រះអង្គគុណអធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន 아멘.